ី1លេខ3ចាលេខ3គេឲ្យចំណុច2 A 1132និង P 2112ចាតរកសមីការនៃបន្ទាត់ AB តរកអត់ណែចំណុចប្រសពរវាងបន្ទាត់ AB និងប្លង់ OEC បន្ទាត់ AB ជាមួយប្លង់ OEK បន្ទាត់ AB ជាមួយនឹងប្លង់ OCK ចាចាយើងរកចំណុចប្រសពចា៎ចា៎អញ្ចឹងយើងចាំមើលចម្លើយជាមួយខ្ញុំទាំងអស់គ្នាទី1គឺយើងរកបន្ទាត់សម័យកាលបន្ទាត់ AB ចម្លើយចា៎ចម្លើយកករកសម័យកាលបន្ទាត់ AB ដើម្បីរកសម័យកាលបន្ទាត់ AB ស្គាល់វេក្តរប្រាប់ទិសនិងចំណុចកាត់អញ្ចឹងអុយជាវិតាប្រាប់ទៅគឺស្មើនឹងវិតា AB ស្មើនឹង XB ដក XA យកចង់ដកគល់វិតាយ៉ាងហ្នឹងថាយកចង់ដកគល់ XB ដក XA YB ដក YA ZB ដក ZA ចាតមកខាងនេះចឹកអុយរបស់យើងនេះស្មើនឹង2ដកនឹងដកតែជាបូក2បូក1 1ដក3ដក2ដក2ចាអញ្ចឹងវិកតរអុយរបស់យើងគឺស្មើនឹង3ដក2ដក4នេះជា A B C A ស្មើ3 B ស្មើដក2 C ស្មើដក4ចំណុចកាត់កាត់ A ដក1 3 2ចុះនេះជា X0x0 z0 ប៉ុន្តែចានេះ x0 ដល់1 x0 3 z0 2 x ស្មើនឹង a t បូក x0 y ស្មើ b t បូក x0 z ស្មើ c t បូក z0 អញ្ចឹងរួមឲ្យ x a យើងបាន a របស់យើង3 t x0 ដល់1 y ស្មើ b t បែរដក2បោកឥរិស្រោ3សិតស្មើសេតៃគឺដក4ដក4ប៉េបោកសិតស្រោរបស់យើង2នេះប៉េជារបស់អែបានហើយអាហ្នឹងសមីការប៉ារ៉ាម៉ែត្រនៅសរសេរសមីការឆ្លោះមួយទៀតចាសមីការឆ្លោះ x ដក x ស្រោទៅលើ a ស្មើ x ដល់ 0 ទៅ3ស្មើ z បូក z 0ទៅលើ c អញ្ចឹងនាំឲ្យដកដកបូក1នៅលើ3ចាស្មើ y ដក3 y ដក3នៅលើដក2ស្មើ z ដក2នៅលើដក4នេះសម័យកាឆ្លោះចានេះជាសម័យកាឆ្លោះ